ចាអាយកៈរដ្ឋទូតអាមេរិកចាប់អាណត្តិលោកវីលៀមហៃចង់ឃើញរបបលោកហ៊ុនសែនផ្សះផ្សាជាមួយនឹងគណបកប្រឆាំងដើម្បីប្រយោជន៍និងកេរ្តិ៍ឈ្មោះកម្ពុជាលោកវីលៀមហៃថ្លែងប្រាប់អាស៊ីសេរីនៅក្នុងកិច្ចសម្ភាសន៍ដាច់មុខមួយមុនបញ្ចប់អាណត្តិរបស់លោកថាទាំងរដ្ឋាភិបាលនិងស្ថាប័នប្រតិភិអាមេរិកសុទ្ធតែបានបញ្ជាក់ជំហរច្បាស់លាស់ថាចំណាត់ការរបស់របបលោកហ៊ុនសែនមកលើសម្លេងប្រឆាំងគឺធ្វើឲ្យប៉ះពាល់យ៉ាងដំណំទៅដល់មុខមាត់របស់កម្ពុជាទាំងលើឆាកជាតិនិងអន្តរជាតិជានេះទៅទៀតចំពោះលោកខ្លួនលោកផ្ទាល់លោកនៅតែចាត់ទុកថាការធ្វើទុកបុកម្នេញលើប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាថាជារឿងអយុត្តិធម៌បំផុតខ្ញុំស្គាល់អាយដាមកឹមសុខា20ឆ្នាំហើយខ្ញុំមិនអាងថាខ្ញុំស្គាល់លោកកឹមសុខាច្បាស់ខ្លាំងពេកនោះទេប៉ុន្តែខ្ញុំស្គាល់គាត់តាំងពីទសវត្សរ៍90កាលខ្ញុំធ្វើជាមន្ត្រីផ្នែកសេដ្ឋកិច្ចនៅកម្ពុជាកាលនោះខ្ញុំមិនប្រឡូករឿងនយោបាយច្រើនទេតែខ្ញុំស្គាល់គាត់តាំងពីពេលនោះមកខ្លួនខ្ញុំផ្ទាល់ពិតជានៅតែយល់ថាលោកកំសខាទទួលរងនៅអំពើអយុត្តិធម៌បំផុតខ្ញុំហ៊ាននិយាយដូច្នេះខ្ញុំនឹងនៅតែនិយាយដូច្នេះទៀតហើយខ្ញុំសង្ឃឹមយ៉ាងមុតមាំថារដ្ឋាភិបាលនឹងអាចរកច្រកដោះស្រាយណាមួយដើម្បីធ្វើយ៉ាងណាឲ្យគណៈបកប្រឆាំងពិតប្រាកដមានវត្តមានឡើងវិញនៅកម្ពុជាខ្ញុំបានលើកចំណុចនេះទៅជម្រាបរដ្ឋមន្ត្រីមួយចំនួនដែលខ្ញុំបានជួបរួចហើយដែរខ្ញុំជម្រាបមន្ត្រីទាំងនោះថាបញ្ហាធ្វើទុកបុកម្នេញលើសម្លេងប្រឆាំងនេះធ្វើឲ្យប៉ះពាល់មុខមាត់កម្ពុជាខ្លាំងលើសអ្វីៗទាំងអស់ដូច្នេះខ្ញុំចង់ឃើញដំណោះស្រាយមួយដើម្បីឲ្យមានការផ្សះផ្សាគ្នាជាមួយនឹងគណៈបកប្រឆាំងដើម្បីឲ្យបកប្រឆាំងអាចបើកដំណើរការដោយពេញលេញបើធ្វើបានដូច្នេះនឹងបានប្រយោជន៍ច្រើនណាស់សម្រាប់កម្ពុជានិងកេរ្តិ៍ឈ្មោះរបស់ប្រទេសនេះចាសសាររបស់ឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជានេះធ្វើឡើងស្របពេលដែលសហគមន៍អន្តរជាតិជាពិសេសសហភាពអឺរ៉ុបកំពុងចាត់នីតិវិធីដកការអនុគ្រោះពន្ធពីកម្ពុជាប្រសិនបើរបបលោកហ៊ុនសែនមិនព្រមផ្តល់សន្តិសម្បទាឲ្យគណៈបកសង្គ្រោះជាតិមានដំណើរការឡើងវិញនោះការស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញនេះក៏ជាសំណុំពរនិងជាការចង់បានរបស់ពលរដ្ឋខ្មែរជាង3លាននាក់ដែលមានការបោះឆ្នោតគាំទ្រគណៈបកសង្គ្រោះជាតិដែរប៉ុន្តែមន្ត្រីរបបលោកហ៊ុនសែនអះអាងប្រាប់អាស៊ីសេរីនៅថ្ងៃទី27ខែវិច្ឆិកានេះថាគ្មានទេការផ្សះផ្សាជាមួយនឹងគណៈបកប្រឆាំងដែលត្រូវបានរំលាយរួចទៅហើយនោះចាំមន្ត្រីនាំពាក្យរបបលោកហ៊ុនសែនគឺលោកផៃស៊ីផាននៅតែអះអាងថាការចាប់ខ្លួនលោកកឹមសុខានិងរំលាយគណៈបកសង្គ្រោះជាតិគឺត្រឹមត្រូវតាមច្បាប់និងនីតិវិធីរបស់តុលាការទោះបីជាលោកផៃស៊ីផាននិងមន្ត្រីរបបលោកហ៊ុនសែនដទៃទៀតអះអាងថាការរំលាយគណៈបកសង្គ្រោះជាតិដោយតុលាការកំពូលធ្វើឡើងដោយត្រឹមត្រូវតាមផ្លូវច្បាប់យ៉ាងណាក្តីក៏មជ្ឈដ្ឋានទូទៅយល់ថាការសម្ដែងរបស់តុលាការកម្ពុជាគឺធ្វើឡើងដោយសារតែហេតុផលនយោបាយមិនតែប៉ុណ្ណោះតុលាការកំពូលក៏រងការរិះគន់ថាគ្មានឯករាជ្យភាពដែរដោយសារតែស្ថិតនៅក្រោមអធិបតេយ្យរបស់បកកាន់អំណាចប្រធានតុលាការកំពូលដែលកាត់ក្តីគឺលោកដិតមន្តីជាសមាជិកមជ្ឈិមរបស់គណៈបកប្រជាជនកម្ពុជាអនុប្រធានតុលាការកំពូលគឺលោកខឹមប៉ុនក៏ជាសមាជិកមជ្ឈិមបករបស់គណៈបកកាន់អំណាចដែរអនុប្រធានតុលាការកំពូលមួយរូបទៀតគឺលោកជីវកេងជាប្រធានក្រុមការងារពង្រឹងមូលដ្ឋានរបស់គណៈបកប្រជាជនកម្ពុជានៅក្នុងខេត្តតាកែវចាឯអ្នកឯកទេសនិងអ្នកវិទ្យាសាស្ត្រនយោបាយលោកបណ្ឌិតហៀងរិទ្ធីធ្លាប់អះអាងប្រាប់អាស៊ីសេរីថាការកាត់សេចក្តីរំលាយគណៈបកនយោបាយមួយដែលជាគូប្រជែងជាមួយនឹងគណៈបកនយោបាយមួយទៀតហើយអ្នកសម្ដែងសេចក្តីមានទំនាស់ផលប្រយោជន៍ក្នុងការរំលាយគណៈបកដតេនបែបនោះគឺมันអាចឲ្យតុលាការសម្ដែងសេចក្តីបានត្រឹមត្រូវនឹងយុត្តិធម៌នោះឡើយចំណុចនេះហើយដែលយើងឃើញថាសម្ដែងសេចក្តីឲ្យមានឯករាជ្យហើយឲ្យនិយាយឲ្យខ្លីទៅជៀសឲ្យផុតនៅគេហៅអកតិទាំង4សម្ដែងសេចក្តីឲ្យមានយុត្តិធម៌គឺពិបាកណាស់ពីបារោយុទ្ធធរឲ្យជនជាប់ចោតខាងប្រជជនរងគ្រោះនេះនៅក្នុងហ្នឹងចាតុលាការកម្ពុជារងការរិះគន់ថាជាឧបករណ៍នយោបាយសម្រាប់គណៈបកកណ្ដាលអំណាចដើម្បីបង្ក្រាបសម្លេងប្រឆាំងការរំលាយគណៈបកសង្គ្រោះជាតិនិងការធ្វើទុកបុកម្នេញលើអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យក៏រងការរិះគន់ថាជាយន្តការនយោបាយបំបិតសម្លេងប្រឆាំងដើម្បីគណៈបកកណ្ដាលអំណាចអាចបន្តក្រាញអំណាចយូរតទៅទៀតតែប៉ុណ្ណោះចាទោះជាយ៉ាងនេះក្តីអ្នកវិភាគយល់ថារបបលោកហ៊ុនសែនមិនព្រមរកដំណោះស្រាយនយោបាយដើម្បីឲ្យមានការផ្សះផ្សាជាតិនោះទេប្រទេសកម្ពុជានឹងជៀសមិនផុតពីការរងទណ្ឌកម្មពីអន្តរជាតិនិងខ្វះការទទួលស្គាល់ជាទូទៅនៅក្នុងចំណោមមហាជនខ្មែរខ្លួនឯងផងដែរចាលោករនីជាទីមិត្តជាសមាជិកនិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅឯក្រៅប្រទេសក្រុងនឹងជួបប្រជុំគ្នារយៈពេល2ថ្ងៃគឺថ្ងៃទី1និងថ្ងៃទី2ខែធ្នូនៅក្នុងសន្និសីទពិភពលោកលើកដំបូងនៅទីក្រុងអាត់ឡង់តារដ្ឋចចានៃសហរដ្ឋអាមេរិក
ចៅមន្ត្រីគណៈបកសង្គ្រោះជាតិហៅសន្និសិទនោះថាគឺជាជំហានថ្មីមួយសម្រាប់គណៈបកនេះដើម្បីរកមធ្យោបាយស្ដារដំណើរការគណៈបកប្រជាមួយនេះឡើងវិញនិងស្ដារប្រជាធិបតេយ្យចានេះខ្ញុំនឹងមានកិច្ចសម្ភាសន៍ផ្ទាល់មួយតាមប្រព័ន្ធវីដេអូ Skype ជាមួយនឹងលោកប៉ុនសាវរីដែលជាអ្នកណែនាំពាក្យនៃគណៈបកសង្គ្រោះជាតិអំពីគម្រោងរៀបចំសន្និសិទរបស់គណៈបកសង្គ្រោះជាតិនេះដូចតទៅចាសសូមជម្រាបសួរលោកប៉ុនសាវរីចាបាទសូមជម្រាបសួរបងបាទចាលោកសារីតើសន្និសិទពិភពលោកនេះនឹងមានអ្នកណាខ្លះទៅចូលរួមហើយអ្នកណាជាអ្នករៀបចំឲ្យពិតប្រាកដចាបាទសូមអរគុណវសុអសីសេរីក៏ដូចជាពិធីករបងស្រីដែលបានអនុញ្ញាតឲ្យខ្ញុំបានចូលរួមក្នុងកម្មវិធីនៃវសុអសីសេរីក្នុងថ្ងៃនេះបាទសន្និសិទពិភពលោកនេះគេហៅឈ្មោះថាសន្និសិទរបស់សាខាគណៈបកសង្គ្រោះជាតិពិភពលោកក្រៅប្រទេសអញ្ចឹងគឺរៀបចំចាត់ចែងនិងដឹកនាំដោយថ្នាក់ដឹកនាំអ្នកគ្រប់គ្រងនិងសកម្មជនទាំងអស់របស់សាខាគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសទាំងអស់ហើយអ្នកដែលចូលរួមនៅក្នុងសន្និសិទនេះគឺមាន3ចំពោះគឺទី1គេហៅថាអ្នកចូលរួមជាអធិបតីជា delegate ជាតំណាងនៃសាខារបស់គណៈបកសង្គ្រោះជាតិទាំងអស់នៅក្រៅប្រទេសទី2គឺអ្នកសង្កេតការដែលអ្នកសង្កេតការនេះរួមមានទាំងមន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិមានតំណាងរាជមានអនុប្រធានទាំងពីររបស់គណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសលោកជំទាវមូសុហួរអាយដំអេងចៃអៀងក៏ដូចជាមន្ត្រីជាន់ខ្ពស់ផ្សេងផ្សេងទៀតរបស់គណៈបកសង្គ្រោះជាតិដែរហើយនឹងរួមទាំងសកម្មជននឹងអ្នកដឹកនាំផ្សេងផ្សេងទៀតក្រៅពី delegate ដែលគេអញ្ជើញមកធ្វើសេចក្តីសម្រេចចិត្តហើយនឹងទី3នោះគឺក្រុមការងារដែលរៀបចំធ្វើសន្និសិទរបស់សាខាគណៈបកសង្គ្រោះជាតិក្រៅប្រទេសពិភពលោកនេះបាទចាចំពោះគោលបំណងនៃសន្និសិទថ្នាក់ពិភពលោកនឹងតើសន្និសិទនេះចង់បានអ្វីពីការជួបជុំគ្នានៅលើកនេះនៅពេលដែលលោកបានប្រាប់ត្រួសត្រាយឲ្យថាគឺជាការរៀបចំដំណើរការបែរថារមមធ្យោបាយដើម្បីឲ្យគណៈបកសង្គ្រោះជាតិនោះមានដំណើរការនិងស្ដារប្រជាធិបតេយ្យចឹងសូមលោកលំអិតរឿងនឹងបន្តិចមកចា៎បាទសូមអរគុណគោលបំណងធំរបស់យើងក្នុងការធ្វើនៅសន្និសិទនេះគឺមាន2ទី1គឺរិះរកយុទ្ធសាស្ត្រឬវិធីសាស្ត្ររួមរួមគ្នាធ្វើដូចម្ដេចដើម្បីឲ្យអាចស្ដារនៅនីតិសម្បទាក្នុងការធ្វើនយោបាយរបស់គណៈបកសង្គ្រោះជាតិរបស់យើងឡើងវិញស្របតាមការចង់បានរបស់ប្រជាពលរដ្ឋខ្មែរភាគច្រើនសហគមន៍អន្តរជាតិទាំងមូលក៏ដូចជាឯកអគ្គរដ្ឋទូតរបស់សហរដ្ឋអាមេរិកដែលមានប្រសាសន៍មុននេះបន្តិចហើយនឹងសហគមន៍អឺរ៉ុបនិងប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យទាំងអស់នៅក្នុងពិភពលោកនឹងទី1ទី2គឺយើងប្រមូលផ្ដុំកម្លាំងទាំងអស់របស់អ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យនៅក្រៅប្រទេសនិងក្នុងប្រទេសដើម្បីមូលផ្ដុំជាកម្លាំងរួមមួយក្នុងការធ្វើការតស៊ូនយោបាយបែបលទ្ធិប្រជាធិបតេយ្យដើម្បីនាំមកវិញនៅសេចក្តីសុខប្រជាធិបតេយ្យនីតិរដ្ឋនិងភាពត្រឹមត្រូវរបស់ប្រទេសកម្ពុជានៅក្នុងប្រទេសកម្ពុជាយើងហើយដើម្បីសម្រេចគោលបំណងធំទាំងពីរនេះគឺយើងនឹងពិភាក្សាយន្តការនៃការធ្វើការងារដើម្បីឲ្យមានភាពជាក់លាក់ប្រកបនិយមជាងមុនគឺពីទួលនីតិនៃការចូលរួមក្នុងការធ្វើនយោបាយដល់ផ្ទាល់របស់សាខានិងអ្នកដឹកនាំសកម្មជននិងអ្នកគាំទ្រទាំងអស់របស់គណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសទាំងអស់ជុំវិញពិភពលោកដើម្បីជួយជុំជួយមេដឹកនាំនៃគណៈបកសង្គ្រោះជាតិក៏ដូចជាសកម្មជនទាំងអស់នៅក្នុងប្រទេសដើម្បីដាក់ចេញនៅផែនការយុទ្ធសាស្ត្រជាក់លាក់ក្នុងការធ្វើការតស៊ូរបស់យើងទាំងក្នុងប្រទេសនិងលើឆាកអន្តរជាតិបាទចា
លោកសាវរីតាអ្វីជាឧបសគ្គជាការរាំងស្ទះសម្រាប់ដំណើរការរបស់គណៈបក្សសង្គ្រោះជាតិចាស់បានជាមានអសន្និសីទកម្រិតពិភពលោកដើម្បីជួបប្រជុំគ្នាដើម្បីរិះរោចមតិបាយដើម្បីដំណើរការនឹងចាបាទយើងឃើញលោកហ៊ុនសែនបានរំលាយគណៈបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017ហើយគាត់បានចាប់ប្រធានគណៈបក្សសង្គ្រោះជាតិដាក់ពន្ធនាគាររហូតដល់សប្តាហ៍ថ្ងៃនេះហើយគាត់បានបំបិទសិទ្ធិសេរីភាពធ្វើនយោបាយរបស់មេដឹកនាំសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិ118នាក់ក៏ដូចជាមិនអនុញ្ញាតឲ្យប្រជាពលរដ្ឋនៅក្នុងប្រទេសធ្វើនយោបាយនេះជាបញ្ហាចម្បងទី1ហើយបញ្ហាចម្បងទី2គឺការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលបានស្ដារកាលពីឆ្នាំ1993ដោយសហគមន៍អន្តរជាតិនិងអង្គការសហប្រជាជាតិដែលគេបានវិនិយោគរាប់ពាន់លានដុល្លារក្នុងការនាំមកវិញនៅដំណោះស្រាយនយោបាយហើយដាក់ឲ្យចេញជាការបោះឆ្នោតសកលនៅឆ្នាំ1993ដើម្បីនាំលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាប៉ុន្តែជាង20ឆ្នាំមកនេះលោកហ៊ុនសែនបានធ្វើឲ្យប្រជាធិបតេយ្យដ៏ក្មេងខ្ចីរបស់ប្រទេសកម្ពុជាត្រូវបានបំផ្លាញហើយវិលត្រឡប់ទៅរករបបផ្ដាច់ការទៅវិញដូច្នេះយើងនៅក្រៅប្រទេសដែលជាប្រជាពលរដ្ឋខ្មែរជាអ្នកស្រឡាញ់ប្រជាធិបតេយ្យយើងនឹងមិនអនុញ្ញាតឲ្យលោកហ៊ុនសែននាំប្រទេសរបស់យើងទៅរករបបកុម្មុយនីសនិងរបបផ្ដាច់ការហើយលក់ទឹកដីរបស់យើងទៅឲ្យបរទេសដូចយើងឃើញអនិកុមជនយួនខុសច្បាប់ចិនខុសច្បាប់ដែលវោះនៅយ៉ាងកកឹកកកេងនៅក្នុងប្រទេសកម្ពុជាបង្កអនាធិបតេយ្យបំផ្លាញសេដ្ឋកិច្ចសហគមន៍និងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជានេះជាមូលហេតុចម្បងដែលញ៉ាំងឲ្យយើងរួបរងគ្នានៅក្នុងពិភពលោកដើម្បីធ្វើសន្និសីទនេះឡើងបាទចាលោកសាវរីចំពោះលោកសំរងស៊ីគឺមានព័ត៌មានថានឹងចូលរួមនៅក្នុងសន្និសីទពិភពលោកនឹងដែរតើគាត់ចូលរួមនៅក្នុងទួលនីតិអ្វីហើយនៅក្រៅពេលដែលសន្និសីទនឹងតើរំពឹងថាអាចនឹងមានបានទួលនីតិអ្វីរបស់លោកនៅក្នុងគណៈបក្សសង្គ្រោះជាតិឡើងវិញទេឬក៏យ៉ាងម៉េចចាបាទសូមអរគុណចំពោះសំណួរដ៏សំខាន់ដោយខ្ញុំជម្រាបមុននឹងបន្តិចថាសន្និសីទរបស់សាខាគណៈបក្សសង្គ្រោះជាតិក្រៅប្រទេសពិភពលោកនេះគឺរៀបចំចាត់ចែងនិងដឹកនាំដោយមេដឹកនាំរបស់សាខានៅក្រៅប្រទេសទាំងអស់ហើយមិនពាក់ព័ន្ធទៅនឹងការរៀបចំរបស់មេដឹកនាំគណៈបក្សសង្គ្រោះជាតិដែលមានរចនាសម្ព័ន្ធស្រាប់នោះទេហើយលោកប្រធានសំមឹងស៊ីក៏មិនពាក់ព័ន្ធនៅក្នុងការរៀបចំធ្វើសន្និសីទនេះដែរបាទហើយគាត់នឹងអញ្ជើញមកជាអ្នកសង្កេតការដើម្បីចូលរួមពិភាក្សាឬក៏តាមដានមើលនៅដំណើរការនិងយន្តការនៃការពិភាក្សាការងារនៅក្នុងសន្និសីទនេះហើយលទ្ធផលនៃសន្និសីទនេះគឺយើងនឹងដឹងនៅពេលដែលមានដំណំទាំងអស់ជួបជុំគ្នាដើម្បីពិភាក្សានិងរកដំណោះស្រាយរួមគ្នានៅថ្ងៃទី1និងថ្ងៃទី2ខែ12ឆ្នាំ2018ខាងមុខនេះដូច្នេះរហូតដល់ពេលនេះយើងមិនដឹងថាតើលទ្ធផលអ្វីខ្លះនឹងសម្រេចបានក្នុងការធ្វើសន្និសីទនេះទេបាទចាស់លោកសាវរីលោកមានអ្វីបញ្ជាក់បន្ថែមចាស់នៅអ្វីដែលនេះខ្ញុំមិនបានសួរចាស់សូមអញ្ជើញបាទខ្ញុំសូមបញ្ជាក់ថារហូតដល់ថ្ងៃនេះយើងបានទទួលការចុះបញ្ជីចូលរួមពីមេដឹកនាំរបស់សាខាគណៈបក្សសង្គ្រោះជាតិក្រៅប្រទេសទាំងអស់ចំនួន400នាក់មកពី12ប្រទេសដែលមានប្រទេសអូស្ត្រាលីប្រទេសអូទ្រីសប្រទេសកាណាដាប្រទេសកម្ពុជាប្រទេសបែលហ្សិកប្រទេសបារាំងអាល្លឺម៉ង់អ៊ីតាលីស្វីសណូវែលសេឡង់ណូវេសហរដ្ឋអាមេរិកបាទហើយនៅក្នុងសហរដ្ឋអាមេរិកនេះយើងមានការចូលរួមពីមេដឹកនាំនៅ local chapter ចំនួន24ដែលមានអាឡាបាម៉ាកាលីហ្វ័រញ៉ាអារីโซណាកូឡូរ៉ាដូខណាតិកិតវ៉ាស៊ីនតោនឌីស៊ីវើជីញៀយ៉ូជាហ្វ្លរីដាអ៊ីលីណយខេនតាគី Massachusetts, Minnesota, Mississippi, North Carolina, Ohio, Oregon, South Carolina, Texas, Tennessee, Utah, Washington State, New York, និង Wisconsin បាទហើយក្នុងសន្និសីទនេះយើងក៏មានការចូលរួមផងដែរតាមរយៈប្រព័ន្ធ Skype ពីប្រទេសជប៉ុនប្រទេសកូរ៉េខាងត្បូងនិងប្រទេសថៃជាដើមបាទ
ចាសសូមអរគុណច្រើនលោកប៉ុនសៅរីចាដែលបានផ្ដល់ការសម្ភាសន៍នៅពេលនេះចាសសូមជម្រាបលាលោកត្រឹមតែប៉ុណ្ណេះចាសសូមអរគុណបាទសូមអរគុណសូមជម្រាបលាបាទចូលរនាងជាទីមេត្រីងាកមកព័ត៌មានដាច់ដោយឡែកមួយទៀតក្រុមអង្គការសង្គមស៊ីវិលសាទរចំពោះសេចក្តីជូនដំណឹងរបស់ក្រសួងមហាផ្ទៃដែលលើកឡើងថាសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនិងសហគមន៍មូលដ្ឋានមិនចាប់បាច់ជូនដំណឹងទៅដល់អាជ្ញាធរមូលដ្ឋាននៅមុនពេលចុះធ្វើសកម្មភាពនោះតទៅទៀតទេជាអ្នកសម្របសម្រួលផ្នែកអង្គហេតុនៃអង្គការ Confrel លោកកនសវាងថ្លែងថាកាលពីពេលកន្លងទៅអង្គការរបស់លោកមានការលំបាកជាខ្លាំងនៅក្នុងពេលចុះធ្វើសកម្មភាពនៅតាមមូលដ្ឋានមួយចំនួនដោយសារអាជ្ញាធរមើលមកសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលធ្វើការលើវិស័យសិទ្ធិមនុស្សប្រជាធិបតេយ្យនិងការតស៊ូមតិនៅក្នុងរូបភាពជាក្រុមប្រឆាំងឬមានបំណងទុច្ចរិតដែលផ្ទុយពីការពិតនៃសកម្មភាពរបស់ក្រុមអង្គការសង្គមស៊ីវិលការបើកវាគាត់ជ្រុងតូចមួយវាមិនអាចគ្រប់គ្រាន់ទេវាបន្ថែមទៅលើការអនុវត្តជាក់ស្ដែងសម្រាប់ការអនុវត្តជាក់ស្ដែងទៀតឲ្យមានហើយមិនត្រឹមតែសង្គមស៊ីវិលទេទីទីលំហនៃព័ត៌មាននិងការបញ្ចេញមតិហើយបន្ថែមនឹងទៀតគួរតែបើកលំហនៃសិទ្ធិនយោបាយអាហ្នឹងគួរជាចំណុចមួយដែលសំខាន់សម្រាប់រដ្ឋាភិបាលសហជាតិដែលលោកត្រូវគិតគូរឡើងវិញជាសេចក្តីជូនដំណឹងរបស់ក្រសួងមហាផ្ទៃនៅថ្ងៃទី27ខែវិច្ឆិកាណែនាំឲ្យអភិបាលខេត្តក្រុងបើកសិទ្ធិសេរីភាពឲ្យបានពេញលេញចំពោះសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលព្រមទាំងសហគមន៍នានានៅក្នុងការធ្វើសកម្មភាពនៅតាមមូលដ្ឋានក្នុងនោះសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលបានចុះបញ្ជីត្រឹមត្រូវព្រមទាំងសហគមន៍មូលដ្ឋានមិនចាំបាច់ជូនដំណឹងទៅដល់អាជ្ញាធរមូលដ្ឋាននៅក្នុងរយៈពេល3ថ្ងៃមុនពេលចុះធ្វើសកម្មភាពរបស់ខ្លួនដោយកាលពីមុននោះឡើយចាត់ទោះជាយ៉ាងណាណែនាំពាក្យសមាគមអាត6លោកសឹងសានករណាហាក់មិនទាន់ជឿជាក់នៅឡើយទេថាសេចក្តីជូនដំណឹងនេះអាចនឹងអនុវត្តបានដោយមានប្រសិទ្ធភាពនោះព្រោះកន្លងទៅមានប័ណ្ណបញ្ជាផ្ទាល់មាត់ឬលិខិតមួយចំនួនពីអាជ្ញាធរថ្នាក់ជាតិដែរប៉ុន្តែអាជ្ញាធរថ្នាក់ក្រោមជាតិនៅតែមិនទាន់អនុវត្តបាននៅឡើយលោកក៏ស្នើឲ្យក្រសួងហាផ្ទៃមានយន្តការច្បាស់លាស់នៅក្នុងការតាមដានការអនុវត្តសេចក្តីជូនដំណឹងនេះហើយបើរកឃើញថាមន្ត្រីមានសមត្ថកិច្ចណាមួយមិនអនុវត្តឬធ្វើផ្ទុយពីខ្លឹមសារនៃលិខិតនេះគឺត្រូវតែមានវិធានការលើមន្ត្រីទាំងនោះការផ្ដល់សកម្មភាពដល់អង្គការសង្គមស៊ីវិលឲ្យមានសកម្មភាពទលំទលីឡើងវិញនេះវាជារឿងមួយល្អប្រសើរក៏ប៉ុន្តែយើងសូមឲ្យខាងរដ្ឋាភិបាលគួរតែមានការផ្សព្វផ្សាយអំពីការចេញនៅសេចក្តីណែនាំថ្មីហ្នឹងដល់មន្ត្រីពីថ្នាក់ក្រោមមកដល់ថ្នាក់ជាតិហើយក៏ស្នើសូមឲ្យមានការលុបចេញនៅការចោទប្រកាន់ថាអង្គការខាងយើងខ្ញុំអីហ្នឹងសិតតែពាក់ព័ន្ធទៅនឹងចលនាណាមួយបដិវត្តពណ៌ឬក៏ផ្ដួលរំលំរដ្ឋាភិបាលអីហ្នឹងសូមឲ្យមានការលុបចេញផងដែរដើម្បីឲ្យយើងខ្ញុំធ្វើកិច្ចការទៅវាអត់មានការមន្ទិលសង្ស័យក្នុងការទំនាក់ទំនងជាមួយអាជ្ញាធរឯទាំងអស់ហ្នឹងជាប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសុនជ័យថ្លែងថាការណែនាំរបស់ក្រសួងមហាផ្ទៃនេះគ្រាន់តែជាការបន្ធូរបន្ថយសម្ពាធដែលធ្លាប់គ្របសង្កត់ទៅលើក្រមសង្គមស៊ីវិលតែប៉ុណ្ណោះគឺមិនទាន់រាប់ថាជាការបើកលំហឬផ្ដល់សិទ្ធិសេរីភាពពេញលេញដល់សង្គមស៊ីវិលនៅឡើយទេលោកបន្តថាសមាគមឬអង្គការមិនមែនរដ្ឋាភិបាលខ្លះនៅតែប្រឈមនឹងការរើសអើងដោយមិនអាចជួលទីតាំងឯកជនដើម្បីរៀបចំកិច្ចប្រជុំឬកម្មវិធីសិក្ខាសាលាបានព្រោះម្ចាស់ទីតាំងទាំងនោះរងសម្ពាធពីអាជ្ញាធរដែនដីមិនឲ្យជួលកន្លែងរបស់ខ្លួនឲ្យក្រុមសង្គមស៊ីវិលសរជនណាវាមិនទុកវិធានកតយុត្តអីទេបានថាវាអត់មានអំណាចទៅចាប់បង្ខំឲ្យមន្ត្រីណាម្នាក់អនុវត្តច្បាប់ទេគ្រាន់តែប្រាប់ឲ្យដឹងហើយទុកក្នុងចិត្តទៅឃើញគេមិនមកជួលដំណឹងក៏កំខឹងគេកុំទៅបិទខ្ញុំទៅផ្អាគេណាប៉ុន្តែខ្ញុំនៅស្គាល់ខ្លួនរឿងពេលខ្លះយើងទៅជួលសន្តាគារផ្ទះសំណាក់អីហ្នឹងម្ចាស់សន្តាគារម្ចាស់ផ្ទះសំណាក់ហ្នឹងក៏ត្រូវការឲ្យយើងនឹងបង្ហាញលិខិតស្នាមទីណាមានការអនុញ្ញាតពីខេត្តពីអាជ្ញាធរស្រុកពីអីអញ្ចឹងដែរណាពួកក្រុមអ្នករស់ស៊ីអស់ហ្នឹងគេស្ថិតនៅក្រៅអំណាចរដ្ឋបាលរបស់សមាជិករាជធានីខេត្តក្រុងស្រុកខណ្ឌអីហ្នឹងដែរយើងបារម្ភថាឥទ្ធិពលហ្នឹងវានៅតែមានណាជាស៊ីសេរីមិនអាចតកតងแนะនាំពាក្យក្រសួងហាប់តៃលោកខៀវសុភ័ក្រដើម្បីសុំការបំភ្លឺជុំរឿងនេះបានទេគិតត្រឹមម៉ោងផ្សាយនេះជាសិទ្ធិសេរីភាពរបស់សមាគមនិងអង្គការសង្គមស៊ីវិលនៅកម្ពុជាបានរួមតូចជាងមុនក្រោយពីរបបក្រុងភ្នំពេញបានបង្កើតច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដល់ជំរងចម្រាស់មួយកាលពីឆ្នាំ2015កន្លងទៅហើយនៅមុនការបោះឆ្នោតបែបបង្ក្រប់កិច្ចមកដល់របបក្រុងភ្នំពេញក៏បានដាក់បញ្ជាឲ្យកងកម្លាំងនគរបាល
ទាំងអស់គឺត្រូវតាមដាននិងក្តាប់រាល់ព័ត៌មានរបស់អង្គការសង្គមស៊ីវិលសហជីពនិងសហគមន៍ដែលរបបនេះសង្ស័យថាមាននិន្នាការប្រឆាំងទៀតផងសង្គមស៊ីវិលអះអាងថាដើម្បីឲ្យពួកគេមានសិទ្ធិសេរីភាពទូលំទូលាយនៅក្នុងការបំពេញការងារបានលុះត្រាតែមានការកែប្រែច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលព្រមទាំងបទបញ្ញត្តិដទៃទៀតទៅរកភាពវិជ្ជមានមិនមែនបន្ថែមការរឹតបន្តឹងកាន់តែខ្លាំងជាងមុននោះឡើយចាប់បន្ថែមពីលើនេះពួកគេក៏ទាមទារឲ្យរបបលោកហ៊ុនសែនបើកចំហសិទ្ធិសេរីភាពសម្រាប់សារព័ត៌មានឯករាជ្យនិងសិទ្ធិធ្វើនយោបាយរបស់ថ្នាក់ដឹកនាំគណបក្សសង្គ្រោះជាតិចំនួន118នាក់ផងដែរដើម្បីដោះស្រាយវិបត្តិនយោបាយដែលកំពុងតែកើតមាននាពេលបច្ចុប្បន្នជា ಮಂತ್ರಿ គណៈបកប្រឆាំងនិងសង្គមស៊ីវិលជំរុញឲ្យរបបក្រុងភ្នំពេញចាត់វិធានការឲ្យបានតឹងរឹងជាបន្ទាន់ទប់ស្កាត់ការរីករាលដាលជនជាតិចិនកាន់តែច្រើនប្រព្រឹត្តបទល្មើសកាន់តែសាហាវនិងច្រើនទីតាំងនៅកម្ពុជាការអំពាវនាវនេះក្រោយពីសមត្ថកិច្ចនៅក្នុងខេត្តតាកែវបានបញ្ជូនជនជាតិចិនចំនួន235នាក់ដែលចាប់ខ្លួនបាននៅក្នុងទីតាំងចំនួន4កន្លែងនៅក្នុងស្រុកត្រាំកក់និងស្រុកបាត់ទីពីបទឧក្រិដ្ឋកម្មតាមប្រព័ន្ធអ៊ីនធឺណិតនាំទៅនាយកដ្ឋានប្រឆាំងភេរវកម្មនិងឧក្រិដ្ឋកម្មឆ្លងដែនកាលពីថ្ងៃទី26ខែវិច្ឆិកាស្នងការនគរបាលខេត្តតាកែវលោកសុកសំណាងបានឆ្លើយតបជាមួយនឹងអ្នកយកព័ត៌មានអាស៊ីសេរីក្រោយពេលដែលណែនាំខ្លួនរួចនឹងលែងទទួលទូរស័ព្ទបើទោះបីជាមានការព្យាយាមជាច្រើនលើកច្រើនដងចំណែកអ្នកណែនាំពាក្យក្រសួងហាផ្ទៃលោកខៀវសុភ័ក្រនិងលោកផាតសុផានិតក៏មិនទទួលទូរស័ព្ទអាស៊ីសេរីមិនមានប្រភពសមការបំភ្លឺពីអគ្គស្នងការនគរបាលជាតិលោកណេតសវឿននិងរដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកសខេងបានឡាយនៅថ្ងៃទី27ខែវិច្ឆិកានេះមន្ត្រីគណៈបកប្រឆាំងលោកអ៊ូចាន់រតយល់ថារបបក្រុងភ្នំពេញគូអនុវត្តច្បាប់អន្តោប្រវេសន៍និងច្បាប់រដ្ឋបាលឲ្យបានតឹងរឹងលើជនជាតិចិនទើបអាចទប់ស្កាត់ការរីករាលដាលជនជាតិចិនដែលចូលមកបំពុលសង្គមបង្កអសន្តិសុខនៅតាមបណ្ដាខេត្តជាច្រើននៅកម្ពុជាមួយចំនួនមករកពីបែបខុសច្បាប់ដូចជាបើកកន្លែងបនមករកពីចាប់ចម្រិតក្តីជួលកន្លែងហើយបង្កើតកន្លែងដើម្បីចាប់ចម្រិតគ្នាឯងក្តីហើយមួយចំនួនធំគឺមកនឹងមកអុកឡុកដូចជាក្រុមគេងដូចជាអីចឹងមកបញ្ហាគ្រឿងគ្រឿងអីមួយចំនួនទៀតមិនស្រួលតែយើងឃើញអនាគតប្រកាសខ្លាំងមែនទែនខ្ញុំជឿថាគួរតែពិនិត្យលើផ្លូវច្បាប់មែនទែនតែមួយច្បាប់អន្តរវិញក៏ច្បាស់លាស់មែនទែនទីពីរច្បាប់រដ្ឋក៏យើងនៅក្នុងការអនុវត្តច្បាប់រដ្ឋបាលនឹងរបៀបនេះការអនុញ្ញាតឲ្យជីមកជីឡានខមកបើកឡានរត់នឹងបន្តគឺបើកទី3ពិនិត្យមើលការគេមកធ្វើនឹងទីមកធ្វើអីមកក្នុងនាមជាជាមកក្នុងនាមរោទីរោទីអីទេបើរោទីគេមិនលក់នោឆានោប្រព័ន្ធទេហ្នឹងដូចជាមិនចាំបាច់ទេខ្មែរយើងអាចធ្វើបានហើយចំណាយប្រធានប្រតិបត្តិអង្គការសម្ព័ន្ធនានាភាពសង្គមកម្ពុជាលោកសុនជ័យមើលឃើញថារបបក្រុងភ្នំពេញមានភាពទន់ខ្សោយនៅក្នុងការគ្រប់គ្រងជនជាតិចិនដែលមានគ្នាជាក្រុមជាក្រុមដេញកាប់គ្នាវាយគ្នាឬប្រព្រឹត្តឧក្រិដ្ឋកម្មឆ្លងដែនចាគិតគេឃើញថានេះចាប់ម្ដងរាប់រយនាក់ចឹងម្ដងរាប់រយនាក់សុទ្ធតែពួកមកពីតំបន់ណាមកពីខេត្តណាណាមិនថាមកពីម៉ាកាវអញ្ចឹងថ្ងៃក្រោយសាវតានៃជនជាតិចិនដែលមកពីម៉ាកាវគួរតែត្រូវបានពិនិត្យឲ្យបានម៉ត់ចត់ដែរដើម្បីកុំឲ្យមានគេហៅថាពួកម៉ាហ្វៀហ្នឹងអាចវិលត្រឡប់មកវិញទី1ទី2គេត្រូវដាក់ឈ្មោះហ្នឹងចូលក្នុងបញ្ជីខ្មៅ blacklist ចាគិតត្រឹមម៉ោងផ្សាយនេះមិនទាន់មានមន្ត្រីទទួលខុសត្រូវណាម្នាក់ចេញមុខបញ្ជាក់ថានឹងចាត់វិធានការបែបណាទៅលើជនជាតិចិនចំនួន235នាក់ដែលបានឃាត់ខ្លួននៅឯខេត្តតាកែវនោះបែបណាឡើយប៉ុន្តែក៏ឡោមមកសមត្ថកិច្ចកម្ពុជាបានសហការជាមួយនឹងសមត្ថកិច្ចនៃប្រទេសចិនចាប់បញ្ជូនជនសង្ស័យឧក្រិដ្ឋកម្មតាមប្រព័ន្ធអ៊ីនធឺណិតបញ្ជូនទៅប្រទេសចិនវិញចលនានាងជាទីមេត្រីតេតងទៅនឹងការព្រួយបារម្ភពីវត្តមានចិនដ៏ច្រើនលើលប់នៅក្នុងខេត្តព្រះសីហនុការិយាល័យអ្នកនាំពាក្យនៃរបបក្រុងភ្នំពេញចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី27ខែវិច្ឆិកានេះថាអាជ្ញាធរកំពុងតែចាត់វិធានការយ៉ាងម៉ឺងម៉ាត់នៅក្នុងការពង្រឹងសន្តិសុខសុវត្ថិភាពនិងសណ្តាប់ធ្នាប់សង្គមសម្រាប់បម្រើផលប្រយោជន៍សាធារណៈនៅក្នុងតំបន់នោះសេចក្តីថ្លែងការណ៍ដែលបង្ហាញលទ្ធផលនៃការប្រឹងប្រែងរបស់ខ្លួនលើករណីល្មើសច្បាប់មួយចំនួនដូចជាឃាត់ខ្លួនជនបរទេសដែលជាអ្នកទេសចរមិនគោរពច្បាប់និងបានបញ្ជូនត្រឡប់ទៅប្រទេសដើមវិញក្រោមការអនុវត្តច្បាប់របស់កម្ពុជារបបក្រុងភ្នំពេញអះអាងថាកម្ពុជាមានគោលនយោបាយច្បាស់លាស់ដោយមិនអាចអនុញ្ញាតឲ្យមានសកម្មភាពណាមួយឬអើងពូជសាសន៍កើតមាននោះឡើយការចេញសេចក្តីថ្លែងការណ៍បញ្ជាក់ជំហរបែបនេះគឺនៅក្រោយមានការរិះគន់ជាបន្តបន្ទាប់ពីវត្តមានជនជាតិចិននៅក្រុងព្រះសីហនុដែលពួកគេអះអាងថាតែងតែបង្កភាពអនាធិបតេយ្យធ្វើការឲ្យមានការប្រែប្រួលបរិស្ថានល្អទៅជាកខ្វក់នៅក្នុងតំបន់ឆ្នេរនិងតម្លៃសេវាកម្មនានាដូចជាម្ហូបអាហារនិងផ្ទះសំណាក់និងសន្តិការគីជាដើមបានឡើងថ្លៃខ្ពស់ខុសពីធម្មតាឬខុសពីតំបន់ទេសចរនានានៅតំបន់ដទៃទៀត
ចំណែកសម្របសម្រួលសមាគមអាត់ហុកប្រចាំខេត្តប្រសេះនុអ្នកស្រីជាបសុធារីនិងអង្គការសមាគមជាច្រើនទៀតក៏បានបង្ហាញការព្រួយបារម្ភចំពោះបញ្ហាចោរកម្មលួចឆក់ប្លន់ក្មេងទំនើងនិងបាត់ល្មើសគ្រឿងញៀនបានកើនឡើងនិងកំពុងធ្វើចរាចរណ៍នៅតាមក្លឹបកំសាន្តរាត្រីដែលមានថៅកែជាជនជាតិចិនជាអ្នកគ្រប់គ្រងលោកយុនមីនអភិបាលខេត្តព្រះសីហនុបានឲ្យដឹងកាលពីថ្ងៃទី25ខែវិច្ឆិកាថាបាត់ល្មើសផ្សេងៗដែលកើតមាននៅក្នុងមូលដ្ឋាននេះមិនមានលក្ខណៈធ្ងន់ធ្ងរដោយការព្រួយបារម្ភរបស់ក្រសួងមួយរបស់ប្រភពមួយចំនួននោះទេជាព័ត៌មានពីខេត្តមណ្ឌលគិរីវិញម្ដងសហគមន៍ជនជាតិដើមភាគតិចភ្នងនៅថ្ងៃទី27ខែវិច្ឆិកាចោទអាជ្ញាធរឃុំនិងសមត្ថកិច្ចមូលដ្ឋានថាគំរាមកំហែងពួកគេមិនឲ្យប្រមូលស្នាមមេដៃស្វែងរកដំណោះស្រាយចំនួនដីធ្លីរ៉ាំរ៉ៃជាច្រើនឆ្នាំមកហើយតំណាងសហគមន៍ថ្លែងសុំលាក់ឈ្មោះដោយបារម្ភពីសុវត្ថិភាពឲ្យដឹងថាមេឃុំស្រែឈូកគឺលោកតេខិតនិងមន្ត្រីនគរបាលឈ្មោះខៀវស្រឿងបានគំរាមប្រជាពលរដ្ឋឲ្យផ្អាកការប្រមូលស្នាមមេដៃជាបន្ទាន់បើពុំដូច្នោះទេសមត្ថកិច្ចនឹងមានវិធានការតាមច្បាប់លោកថាសហគមន៍បានសម្រេចផ្អាកការប្រមូលស្នាមមេដៃសិននិងបានធ្វើដំណើរទៅដល់ការិយាល័យសមាគមអាត់ហុកខេត្តមណ្ឌលគិរីដើម្បីឲ្យមន្ត្រីសិទ្ធិមនុស្សជួយការពារសុវត្ថិភាពនិងអន្តរាគមន៍ស្វែងរកយុត្តិធម៌រីឯមេឃុំស្រែឈូកលោកតេខិតបដិសេធថាអាជ្ញាធរមិនបានគំរាមកំហែងពលរដ្ឋនោះទេគឺគ្រាន់តែណែនាំឲ្យពលរដ្ឋពិចារណាឲ្យបានល្អអន់ពាក់ព័ន្ធនឹងការប្រមូលស្នាមមេដៃក្រុមហ៊ុនវៀតណាមបេងភឿកមួយមានដីសម្បត្តិត្រួតស៊ីគ្នាជាមួយនឹងដីប្រៃសហគមន៍និងមិនបានកាត់ឈើផលចេញទៅតាមប័ណ្ណបញ្ជារបស់លោកហ៊ុនសែននោះទេផ្ទុយទៅវិញក្រុមហ៊ុននេះបានឈូសឆាយប្រៃសហគមន៍និងប្រៃអរិយនិងប្រៃបំរុងទុករបស់ជនជាតិដើមភាគតិចនៅក្នុងភូមិចកចាអស់ទាំងស្រុងចាលោកនាងជាទីមេត្រីលោកនាងទៅបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចានេះខ្ញុំសុកជីវីព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការចានេះខ្ញុំសូមអរគុណនិងសូមជម្រាបលា